អាជិះសួរបងចុំអាសបកដូងគេយកបោះចោលហ្នឹងបងអូនច្រាំទៅអីនេះមួយកណោហាលពីក្រោយមួយកណោនេះ មួយតាមពិតត្រឡោកដូងនេះហើយដូងខ្ចីនេះហើយនៅសបកដូងនេះទាំងខ្ចីទាំងទុំនេះចិញ្ច្រាំវាយកទៅធ្វើជីបាទជីហើយទៅជីកំប៉ុស្តណាជីដាំ បាទបងបាទ បាទហ្នឹងហើយហើយតាមពិតរបស់ដែលបោះចោលនេះធ្វើបានលុយណាក្មួយ បាទបង បាទធ្វើបានលុយនេះឃើញទេឥឡូវកាប់វាចិញ្ច្រាំទៅហាលវាស្ងួតដើម្បីយកទៅវាយជាកំតិច អូ បាទ អូចឹងអានេះគេវាយមិនទៅបងគេដាក់មិនទៅបានកើត អាហ្នឹងគេហាលស្ងួតដាក់ចូលម៉ាស៊ីនមួយដាក់ចូលម៉ាស៊ីនហើយយកទៅវាយឲ្យចេញទៅជាជីសកីដូងមួយជីកប៉ោះជីសកីដូងបាទ អូគេធ្វើពីអាហ្នឹងអញ្ចឹង បាទគេធ្វើវាហ្នឹងតែក្មួយធ្វើវាហ្នឹងហាលឲ្យវាស្ងួត80% 70%មកយកទៅវាយវាយទៅជាកំតិចក៏ជាជីជីសកីដូងណាបាទ ឃើញគេចោលមួយកណោអាហ្នឹងមានប្រយោជន៍អញ្ចឹងទេបង អូនេះមានមានប្រយោជន៍នេះគេញ៉ាំហើយគេបោះចោលមួយជាដើររើសយកមកធ្វើទៅក្មួយ ស្មាននឹងជួយសម្អាតបរិស្ថានដែរណាពូ បានជួយសម្អាតបរិស្ថានយើង សម្អាតបរិស្ថានឲ្យបានលុយទៀត បានលុយទៀត ស្កាត់ជាមុខរបរមួយដែរនេះ បាទនេះរបរមួយដែរប្រជាពលរដ្ឋខ្លះក៏អត់ដឹងទេក្មួយក៏អត់ដឹងអត់ដឹងថា ស្រុកខ្ញុំមួយកណោខ្ញុំមិនខ្ញុំផឹកអស់មួយដែរតែខ្ញុំបោះចោលបាត់ហើយ បាទហើយបោះចោលនៅណាក្មួយខ្ញុំត្រូវយកវិញក្មួយ អូចុះអាក្រោយនោះខ្ញុំឃើញគេហាក់អីគេនឹងតង់ក្រុងតង់ក្រុងស្អីគេទៅបង អានោះត្រឡោកដូងអានោះត្រឡោកដូង ត្រឡប់ដងយកទៅអីបង ត្រឡោកដូងវាធ្វើខ្ជូរអនាម័យ អូធ្វើពីខ្ជុងទៀត ធ្វើជាខ្ជុងខ្ជុងអេកូខ្ជូរអនាម័យបាទ ចុះបងអូនមានដេប៉ូលក់អាជីសកីដូងអញ្ចឹងដែរ អឺលក់អាជីស្កេដូងនេះមានមួយមានដេប៉ូគេមានតែក្មួយមានឈ្មោះជីអេកូ អូបាទ បាទជីអេកូ អូខ្ជុងអញ្ចឹងដែរ បាទខ្ជុងក៏ខ្ជុងអេកូដែរទីស្នាក់ការមាននៅស្ទឹងត្រែងមាននៅភ្នំពេញបាទ បាទបាទ បាទបាទទីស្នាក់ការដែលកន្លែងដែលលក់នោះក្រុមហ៊ុនដែលលក់នោះមាននៅក្រុងស្ទឹងត្រែងក៏មានដែរខ្ជុងអេកូនៅក្រុងស្ទឹងត្រែងក៏មានដែរ បាទបាទ ខ្ជុងអេកូនៅខេត្តកំពង់ឆ្នាំងនៅស្រុកទឹកផុសក៏មានដែរបាទ អូអាចទៅមើលផ្ទាល់បានទៀត អាចមើលផ្ទាល់បានទៀតបាទ បងអូនមានសង្សារនៅក្នុងដែរដែរ អខ្ញុំមានសង្សារទេខ្ញុំអត់មានផងបាទអត់មានទេទីស្នាក់ការធំជាងគេបង្អស់នៅបូរីសន្តិភាព2មានទាំងផលិតម៉ាស៊ីនសម្រាប់កែច្នៃវាយអឺកិនត្រឡោកដូងហើយកិនអឺសកីដូងហើយផលិតខ្ជូងអនាម័យខ្ជូងអេកូហើយមានទាំងម៉ាស៊ីនផលិតជីកំប៉ុស្តជីសរីរាង្គអេកូដែរអញ្ចឹងក្មួយណា បាទបាទបង បើចង់បានសូមក្មួយទាំងអស់គ្នាទាក់ទងមកលេខតាមលេខទូរស័ព្ទដូចនៅខាងក្រោមបាទ បាទបាទ បាទ អរគុណច្រើនលោកពូចា អរគុណ បាទ បាយបាយ បាយទៀត